សួស្តីបងប្អូនអ្នកគ្នាជួបគ្នាម្ដងទៀតហើយខ្ញុំបន្លងថ្ងៃនេះខ្ញុំមកបង្ហាញនូវចំណុចពិសេសទាំង10នៃ Chevrolet Captiva តើតើហេតុអ្វីបានបងប្អូនអ្នកគ្នាគួរតែជ្រើសរើសយករថយន្តមួយនេះទៅប្រើប្រាស់សម្រាប់គ្រួសារដ៏កក់ក្ដៅរបស់យើងចំណុចទី1ទាក់ទងទៅនឹងការ design គឺមានលក្ខណៈថាប្លែកស្រស់ស្អាតជាមួយនឹងការបំពាក់ជាមួយនឹងអំពូលគុជ Dynamic LED ថ្មី Daytime Crystal អ្វីដែលកាន់តែពិសេសជាមួយនឹងកាងក្រោមគឺជាប្រភេទ Carbon Fiber ចឹងមើលទៅគឺមានលក្ខណៈថា sport civilized ហើយក៏រឹងមាំនៅក្នុងការប្រើប្រាស់ផងដែរចំណុចទី2រថយន្តនេះគឺជាប្រភេទ SUV 7កៅអីដែលមានប្រវែងវែងដល់ទៅ4ម៉ែត្រ6ទឹក50ទទឹងធំដល់ទៅ1ម៉ែត្រ8ទឹក50និងកម្ពស់ខ្ពស់ដល់ទៅ1ម៉ែត្រ72ផ្ដល់នូវភាពទូលាយការបើកបរដែលមានផាសុកភាពនិងការទប់លំនឹងដែលល្អបំផុតចំណុចទី3 Captiva បានបំពាក់នូវ technology ថ្មីៗមិនធ្លាប់មានពីមុនមកសម្រាប់ mid-size SUV គឺកាមេរ៉ា360 degree ជាប់ជាមួយនឹងអេក្រង់ធំផ្នែកពីខាងក្នុងដល់ទៅ10.4អ៊ីញចំណុច4ការ design ផ្នែកពីខាងក្នុងថ្មីជាមួយនឹងចង្កូតអេឡិចត្រូនិកជាមួយនឹងពុកស្បែកតាប់ឡូស្បែកគឺមានលក្ខណៈថាស្រស់ស្អាតផ្ដល់នូវផាសុកភាពការបើកបរនៅលើផ្លូវឆ្ងាយគឺមិនមានភាពធុញថប់នោះទេចំណុចទី5គឺជាអ្វីដែលសំខាន់បងបងស្រីស្រីនិងក្មេងៗតូចៗបងអូនតូចៗគឺចូលចិត្តនោះគឺ panoramic sunroof បើកលេខធំពីមុខដល់ក្រោយតែម្ដងចំណុចទី6គឺទាក់ទងទៅនឹងការបើកបរមានលក្ខណៈងាយស្រួលទន់ធូរល្អបាទគឺជាមួយនឹងចង្កូតអេឡិចត្រូនិកថ្មីដែលផ្ដល់នូវភាពងាយស្រួលផាសុកភាពនិងមានមុខងារសម្បូរបែបនៅលើដៃចង្កូតតែម្ដងចំណុចទី7គឺយើងបានបំពាក់ជាមួយនឹងកុងទ័រ Digital ថ្មីដែលជា technology ថ្មីមានទំហំដល់ទៅ7អ៊ីងភ្ជាប់ជាមួយនឹងអេក្រង់ Infotainment គឺដល់ទៅ10.4អ៊ីងមានជាមួយនឹងកាមេរ៉ា360ហើយមានជាមួយនឹងមុខងារ Apple CarPlay មុខងារម៉ាស៊ីនត្រជាក់អាចប្រើប្រាស់បានដូចជាកូន tablet មួយអញ្ចឹងចំណុចទី8ទាក់ទិនទៅនឹងមុខងារថ្មី Auto Hold និងហ្វ្រាំងដៃអេឡិចត្រូនិកផ្ដល់ភាពងាយស្រួលនៅក្នុងការបើកបរដែលមានការជាប់ស្តុបច្រើនគ្រាន់តែធ្វើការចុច hold មួយនៅពេលដែលបងប្អូនជប់ស្តុបគ្រាន់តែដកជើងចេញពី gear មកកងលើហ្វ្រាំង3ទៅ5សេកុងរថយន្តនឹង hold នៅមួយកន្លែងតែម្ដងមិនចុកជើងទេបងប្អូនអ្នកគ្នាចំណុចទី9 space ធំសំបីតែមនុស្សធំក៏អង្គុយជួរទី3នេះកើតដែរដូចតែឃើញអញ្ចឹងខ្ញុំគីឡូ70ដែរបងប្អូនអ្នកគ្នាចំណុចទី10គឺជាប្រព័ន្ធសុវត្ថិភាពដែលល្អឥតខ្ចោះរួមមានមួយ set តាំងពីហ្វ្រាំង ABS EBD PBA និងហ្វ្រាំងគៀបទាំង4ហើយអ្វីដែលពិសេសគឺតកេកង់5តើទៅនឹងការបើកបរបានគ្រប់ស្ថានភាពផ្លូវនៅប្រទេសកម្ពុជាយើងតែម្ដងពោលតម្លៃវិញគឺពិសេសមែនទែនត្រឹមតែ39,999ដុល្លារតែប៉ុណ្ណោះតម្លៃនេះគឺយើងផ្ដល់ជូនពិសេសមិនថាទិញជាលុយសុទ្ធឬមួយក៏ការបង់រំលោះគឺទទួលបានតម្លៃនេះដូចគ្នា នាំចូលនិងចែកចាយផ្ដាច់មុខដោយ TH Group។